ខ្ញុំបានសូមគោរពជំរាបសួរចំពោះប្រិយមិត្តពុកម៉ែបងប្អូនលោកញៀនលោកតាទាំងអស់ដែលតែងតែនិយមតាមដាននៅបធម្មននឹងជំរណៈដង្ហផ្សេងផ្សេងតាមរយៈបណ្ដាញសង្គម YouTube ទាំងអស់ជាទីគោរពរាប់អានបាទមួយថ្ងៃដែរខ្ញុំបានបានលើកយកនៅអត្ថបទបធម្មនមួយទៀតឲ្យបានដែលមានចំណងចឹងថាលោកតាຖືតិអំពើល្អស្ទើរមួយជីវិតទៅឲ្យ ឃើញនឹកស្មានបណ្តាលថាលោកតាបានទទួលមរណភាពដោយសារតែមូលហេតុមួយនេះបាទមកគឺនៅខេត្តកំពង់ស្ពឺបាទអឺមានករណីរន្ទះបាញ់បាទលោកតាម្នាក់បានបណ្តាលឲ្យស្លាប់ជាមួយនឹងគោ4ក្បាលនៅចំណុចខាងត្បូងភូមិក بية ឃុំស្វាយរំ pea ស្រុកបសាតខេត្តកំពង់ស្ពឺមួយចម្ងាយពីភូមិនោះប្រមាណជា1000ម៉ែត្រ មហោស្រពការនេះការឡើងនៅវេលាម៉ោង17:30នាទីល្ងាចត្រូវនឹងថ្ងៃអាទិត្យទី2ខែអាសាតឆ្នាំជូតតោសៈពុទ្ធសករាជ2564ត្រូវនឹងថ្ងៃទី21ខែមិថុនាឆ្នាំ2020បាទចំណាយជនរងគ្រោះមិនមានឈ្មោះថាមាសជ្រុនប្រភេទប្រុសអាយុ68ឆ្នាំ រស់នៅភូមិក بية មកឃុំស្វាយរំភាស្រុកបាស៉ៃខេត្តកំពង់ស្ពឺនិងងាប់គោចំនួន4ក្បាលបាទគឺសំលចម្ប៉ាឈ្មោលទាំងអស់បាទក្នុងគណៈជនរងក្រោះកំពុងតែបរទេសគោមកផ្ទះវិញបាទបាទទន្ទឹមនឹងនេះផងដែរលោកតាខាងលើនេះមកត្រូវបានគេស្គាល់ថា គាត់ជាមនុស្សម្នាក់ដែលធ្វើតែអំពើល្អមិនដែលទៅធ្វើបាបអ្នកណាម្នាក់ឡើយមានអ្នកស្រុកអ្នកភូមិច្រើនណាស់ដែលស្រឡាញ់គោរពរាប់អានលោកតាមាសជ្រុនបាទប្រសតែអំពើល្អរបស់លោកតានេះហើយមកធ្វើឲ្យក្រុមគ្រួសារនិងអ្នកភូមិមានការសោកស្ដាយយ៉ាងខ្លាំងបាទប្រសតែការបាត់បង់មនុស្សល្អដូចជាលោកតាបាទ បានចាំងយើងមើលក្នុងរូបភាពហ្នឹងគឺគាត់ធ្វើតែអំពើល្អបាទហើយញាតមិត្តនៅក្នុងភូមិហ្នឹងក៏គេនិយាយក្រមមាត់ថាគាត់មិនដែលទៅធ្វើបាបអ្នកណាបាទទៅព្យាបាទអ្នកណាបាទធ្វើឲ្យគេស្អបទេបាទគឺគាត់ធ្វើតែអំពើល្អដូចក្នុងរូបភាពនេះគាត់មកដឹកខ្មោចចាក់តាមផ្លូវនៅក្នុងភូមិបាទ នេះជាបាអំពើល្អរបស់គាត់បាទកំរောនឹងមានមនុស្សមកណាដែលធ្វើការងារបាទផ្លូវសាធិណៈហើយគាត់ទៅដឹកថ្មចាក់ដូចគាត់នេះទេបាទអញ្ចឹងមានតែគាត់ទេដែលសាងអំពើល្អបាទធ្វើបុណ្យធ្វើទានបាទធ្វើបុណ្យនឹងការធ្វើផ្លូវនេះគឺក៏បានកុសលច្រើនណាស់ដែរបាទហើយបាទហើយដាក់ไว้បានជាកុសលបាទគឺ ម <cin> ណ្ឌលឱ្យគាត់ស្លាប់មកដោយសារតាបាទប ան ពុទ្ធធម្មជាតិបាទរត់ទេបាញ់នេះទៅវិញបាទបាទគូអណត្តសូគាត់មែនតែនបាទមកអគុណចំពោះការតាមបានទេសនារបស់ប្រិយមិត្តពុកម៉ែបងប្អូនលោកញីលោកស្រីទាំងអស់បានក៏សុំមេតាជួយចុច Like Share ចុច Subscribe បាទឬក៏ចុចជាវមកពីតែជាវ បាននឹងសញ្ញាកណ្ដឹងដើម្បីទទួលបាននៅព័ត៌មានថ្មីថ្មីចំណេះដឹងថ្មីថ្មីជាបន្តបន្តជារៀងរាល់ថ្ងៃផងដែរបាទសូមអរគុណសូម